តោះឥឡូវបងប្អូនយើងបន្តមកលំហាត់លេខ3ណានៅក្នុងក្រាស់លំហាត់យើងនេះឥឡូវយើងចូលដល់លំហាត់លេខ3ហើយអញ្ចឹងលំហាត់លេខ3នេះគឺយើងដោះស្រាយសមីការខាងក្រោមអញ្ចឹងនៅក្នុងនេះគេមិនប្រើថាដោះស្រាយនៅក្នុងសំណុំចំនួនពិតទេហើយគេមិនប្រើថាដោះស្រាយក្នុងសំណុំចំនួនកំ plext ដែរអញ្ចឹងដល់ពេលយើងដោះស្រាយគឺយើងដោះស្រាយទៅដោះស្រាយនៅក្នុងសំណុំចំនួនកំ plext ទៅណាហើយបើសិនជាលក្ខខណ្ឌគេប្រាប់ថាដោះស្រាយនៅក្នុងសំណុំចំនួនពិតអញ្ចឹងយើងដោះស្រាយនៅក្នុងសំណុំចំនួនពិតអញ្ចឹងលោកគ្រូរំលឹកតើតំដែលតាបន្តិចតើតំផ្នែកទី10ណាទី10យើងសម័យការយើងសម័យការដូច creative មានរៀង a x ការ៉េ + 3x + 4 ស្មើ0តែ a b c ជាចំនួនពិតហើយ a យើង copy 0អានឹងជាសម័យការដូច creative 2ហើយមាន data ស្មើ3ការ៉េដក4ដក a c ឬក៏ data prime ណាឬក៏ data prime យើងស្មើ3 prime ការ៉េដកឲ្យ a c ដែល3 prime ស្មើនឹងតួ3ចែកនឹង2បាទអញ្ចឹងក្នុងការដោះស្រាយសមីការដូច creative ទី2ចន្លោះរបស់វាអាស្រ័យទៅលើ data អញ្ចឹង data យើងមាន3ករណីបាទលោកគ្រូសេបានសំខាន់សំខាន់ណាករណីទី1បើសិនជា data ធំជាង0មានរឹសជាចំនួនពិតពីរផ្សេងគ្នា x all ណាស្មើនឹងដក b ដកនឹងរឹស data ទៅលើ 2a ហើយ x ដើស្មើនឹងដក b បូករឹស data នៅលើ 2a ហើយករណីទី2បើសិនជា data ស្មើ0សមីការមានរឹសដប់មានរឹសដប់មានន័យថាព្រោះទី1ស្មើនឹងទី2ស្មើនឹងដក b ទៅលើ 2a មានន័យថា data ស្មើ0អមរនេះ0អញ្ចឹងដក b លើ 2a នេះ0ដក b លើ 2a ហើយក្នុងមកករណីទៀតនេះគូសរសេរដាក់កន្លែងនេះចុះឥឡូវសេដាក់កន្លែងនេះឲ្យចុះណាសេដាក់ខាងលើដោយសារខាងក្រោមនេះគូអស់កន្លែងហើយអញ្ចឹងករណីទី3បើសិនជា data តូចជាង0គេថាសមីការហ្នឹងមានរឹកជាចំនួនកំ plext 2ឆ្លាស់គ្នាមានន័យថា x all ស្មើនឹងដក b ដកនឹង e ហើយឬដក data ទៀតនៅលើ 2a ហើយ x ដើស្មើនឹងដក b បូកនឹង e ឬដក data នៅលើ 2a បាទអញ្ចឹងនៅក្នុងកំ plextបើសិនជាយើងដោះស្រាយទៅនេះតើតើសមីការដូចទី2ភីច្រើនជួរនេះហើយកូនសិស្សភីច្រើនរៀនស្មុគស្មាញដែរនៅពេលដែលយើងមកតែងរូបមន្តហ្នឹងវារៀនលំបាកអញ្ចឹងយើងមើលលោកគ្រូដោះស្រាយលំហាត់នេះលោកគ្រូនឹងប្រាប់តិចនិចឲ្យពួកយើងមើលបន្តិចហើយយកទៅជំនួសចេះតបងមកខ້ອຍតោះឥឡូវយើងមើលនេះលោកគ្រូដោះស្រាយតាមបែបតាអញ្ចឹងយើងដឹងហើយនេះdata យើងគូសេរមុនឲ្យមើលតិច b ការ៉េដក4ដក a c បាទអញ្ចឹង b យើងគឺ4គូអត់ធ្វើតាម data prime តែពិតករណីទូ b គូអញ្ចឹងយើងអាចធ្វើ data prime បានឥឡូវវីដេអូនេះលោកគូធ្វើ data យោ b ការ៉េគឺ4ការ៉េដក4ដក a c c គឺ13បាទអញ្ចឹង data យើងណា data យើងអញ្ចឹងឥឡូវវាស្មើនឹង16ដល់ពេលនេះវាគុណទៅដក52ដល់ពេលយើងទូទាត់ទៅដក36 data តូចជាង0នេះចូលករណីនេះបាទ
data តូចជាង0អញ្ចឹងរឿងរបស់វាជាជំងឺ complex 2ឆ្លាស់ឆ្លាស់នេះអញ្ចឹងដល់កន្លែងនេះតាមពិតកូនសិស្សអាចយកមកចំនួនចូលក្នុងរូបមន្តនេះតែម្ដងណាចំនួនចូលក្នុងរូបមន្តហ្នឹងអញ្ចឹងយើងរឺវា set all setter ចំនួនចូលរូបមន្តនេះជាមួយលោកគ្រូសាក់ជាមួយមើលហើយនេះជាមួយមើល set all ស្មាដក b បាទដក b b យើងគឺដក4 b យើងគឺ4អញ្ចឹងដក4ដកនឹង e ឬដកណារូបមន្តគេដកហើយ data data យើងដក36នៅលើ pr អាយើងមួយអញ្ចឹងយើងដាក់កន្លែងនេះមួយមកបាទដល់ពេលយើងគិតទៅអានេះវាចេញដក4បាទដល់ពេលអានេះដកបាត់ដកបូក36ចេញមកបាទ6ចឹងដក 6e នៅលើ2ហើយដល់ពេលយើងបដាច់ទៅដក2ដក 3e បាទតាពិតនៅពេលដែលពួកយើងមើលបែបហ្នឹងទៅជំនួសចូលរូបមន្តនេះទៅដូចជាលក្ខណៈវារឿងស្មុគស្មាញនេះញេញាយពិបាកគិតដែរពេលខ្លះគាត់សោះអបចាំរូបមន្តយកទៅជំនួសអាចនឹងខុសអញ្ចឹងលោកគ្រូមានតិចនិចមួយក្នុងការរកគាត់សោះរកធម្មតាដោយតែការធំយើងសុំដែរយើងរកឬដេតាអីធម្មតាបោះអញ្ចឹងនាំឲ្យឬដេតាស្មើនឹងឬនៃដក36អញ្ចឹងយើងដឹងហើយឬការ៉េនៃដកសេដែលសេធំយើងសុំអញ្ចឹងចេញមក e ឬសេអញ្ចឹងនេះលោកគ្រូចេញមកបាន e ឬ36ចេញមកបាន6ឬក៏ 6e ហ្នឹងអ៊ី6ឬក៏ 6E ដូចគ្នាដែរដាក់ 6E ចេះក៏បានដែរគាត់ថា C 6E ចេះទៅវាព្រោះស្ដាប់ទៅពីអានដល់ E 6វាដូចជារឿងឆ្កឹងឥឡូវអូនមើលបន្តទៀតណាកន្លែងនេះអូនមើលអត់តណាអញ្ចឹងលោកគ្រូមិនយករឹសរបស់វាជំនួសដូចអានេះឯងនោះដល់នេះព្រោះឯងកូនសិស្សស្មុគស្មាញអញ្ចឹងរកគិតធម្មតាគិតតែតាធម្មយសយកជំនួសរូបរបស់តែតាធម្មយសអញ្ចឹង set up បាទស្មើនឹងរូបមន្តវាស្មើនឹងបើសេរូបមន្តវាសេនេះប៉ុន្តែលោកគ្រូមិនសេរូបមន្តលោកគ្រូធ្វើយកមកដក3គឺដក4ដកនឹងឬ data អញ្ចឹងឬ data យើងឃើញគឺ 6e នៅលើ 2r គឺ2គុណនឹង1បាទដល់ពេលយើងបដាច់ទៅវាទៅជាដក2ដក 3e នេះអូនឃើញទេដូចគ្នាអញ្ចឹងរវាងការជំនួសចូលរូបមន្តនឹងហើយនឹងរវាងដែលយើងគិតយកគឺវាលឿនជាងអញ្ចឹងយើងចាំណាជាទូទៅយើងចាំហ៎តែតា B ការ៉េនៅ 4AC XO ឬក៏ set O អញ្ចឹង XO ស្មើដល់ 3 ដល់ឬ data លើ 2A អញ្ចឹងរូបមន្តបែបនេះគឺគុណសិស្សចាំគូជឿថាចាំរាល់គុណសិស្សទាំងឡាយគឺចាំហ៎អញ្ចឹងមកលោកគ្រូវាថារូបមន្តគេឲ្យចំនួនចាំហើយប្រហែលយើងមិនចំនួនហើយយើងចាំហើយយើងចំនួនយកទៅវាចំណេញពេលដែរអញ្ចឹងដល់ពេល shader បាទ shader យើងអញ្ចឹងយើងដឹងហ៎កណ្ដី data ទៅជាង0អញ្ចឹងមានន័យថារឹសវាជាចំនួន complex 2ឆ្លាស់ឆ្លាស់គ្នាអញ្ចឹងអូនចង់ចំនួនចូលរូបមន្តក៏ចំនួនសេអានេះយកតម្រងក៏បានដែរហើយបើសិនតែយើងចំនួនចូលរូបមន្តយើងមើលចូលជាមួយមើល shader ស្មើនឹងដក4ដកឬបូកឬ data គឺ 6e នៅលើ 2 pr អញ្ចឹងស្មើដក2បូកនៅ 3e អញ្ចឹងយើងដឹងហើយ data ទៅជាង0ឬរបស់វាជាចំនួន complex 2ឆ្លាស់ឆ្លាស់គ្នាអញ្ចឹងចម្លើយវាគេសាយដូចនេះ set on ដក2ដក 3e បាទឬ shader ដក2បូក 3e ជាចម្លើយនៃសមីការបាទអញ្ចឹងទៅសរសេរចម្លើយមកខាងនេះវិញចូលលុបចេញបន្តិចបាទ
2.1 ទៅគូសេចឡើងនៅខាងលើលោកនេះចោលបាទអញ្ចឹងដូចនេះអឺ set on ស្មើនឹង -2 + 3 e អឺឥឡូវដាក់ដកយើងដាក់ដកមុនចុះដក3 e ឬ shader ស្មើនឹង -2 + 3 e ជាចម្លើយនៃសមីការបាទគេថាជាចម្លើយនៃសមីការក៏ឬក៏ជារឹសនៃសមីការហ្នឹងណាអញ្ចឹងមានតែតម្លៃ set on shader ប៉ុណ្ណឹងយកទៅចំណុះក្នុងសមីការនេះធ្វើឲ្យវាផ្ទៀងផ្ទាត់អង្គទី1ស្មើអង្គទី2អញ្ចឹងនៅក្នុងវីដេអូហ្នឹងលោកគ្រូបង្ហាញប៉ុណ្ណឹងហើយចំពោះវីដេអូក្រោយៗលោកគ្រូមិនសរសេររូបមន្តឡើងវិញទេគឺយើងអនុវត្តលំហាត់យកតែតែប៉ុណ្ណោះអញ្ចឹងអ្វីដែលលោកគ្រូចង់បង្ហាញនៅទីនេះគាត់សិតតែច្បាស់លើរូបមន្តដែរតាឬក៏ដែរតាព្រីមក្នុងករណីនេះលោកគ្រូលើកយកដែរតាអញ្ចឹងដល់ពេលវីដេអូទី2វីដេអូតាក់តងលំហាត់លេខ3ហ្នឹងវីដេអូបន្តគឺលោកគ្រូត្រូវធ្វើ data print លោកគ្រូធ្វើ data print យកតែម្ដងអញ្ចឹងលោកគ្រូបញ្ជាក់ឡើងវិញសម័យកាលដូចក្រេទី2មានរឿង a x ray + y x + c ស្មើ0 a b c ជាចំនួនពិតហើយ a យើងត្រូវតែ copy 0បាទហ្នឹងសម័យកាលដូចក្រេទី2ប៉ុន្តែដល់ពេលដោះស្រាយសម័យកាលនៅក្នុងសំណុំជំនុំកុំ plex អញ្ចឹងវាអាចមានគុណវិជាជំនុំកុំ plex អីចឹងទៅមួយទៀតផលលំបាកមួយទៀតក្នុងការដោះស្រាយសម័យកាលហ្នឹងមានពេលខ្លះ data វានេះឬក៏រឿង data នេះទីជាប់ឬសារ៉េនៃចំនួនកុំ plex អញ្ចឹងចាំតកតលំហាត់ដែលត្រូវប្រើឬសារ៉េនៃចំនួនកុំ plex ចាំលោករំលឹកក្បួនដោះស្រាយឲ្យទៀតណាអញ្ចឹងលំហាត់ហ្នឹងយើងធ្វើប៉ុណ្ណឹងអញ្ចឹងលោកបញ្ជាក់ឡើងវិញ data ធំលុះសូនមានឬជាចំនួនពីផ្សេងគ្នាគឺរឿងទី1ដក3ដកឬ data លេខ PR header ស្មើនឹងដក3ឬ data លេខ PRdata ស្មើ0ស្មើការមានរឹកដប x1 ស្មើ x2 ស្មើនឹង x3 លើ pr ព្រោះអីតាមរំនេះវាស្មើ0អញ្ចឹងបាននៅសល់ x3 លើ pr អានេះក៏វាស្មើ0អញ្ចឹងបានសល់ x3 លើ pr ឃើញទេហើយដល់ពេលក្នុងករណី data តូចជាង0នេះគឺរឿងរបស់វាជាចំនួនកុំ plex 2ឆ្លាស់គ្នាអញ្ចឹង x3 ដកនឹង e ឬដក data លើ pr បាទហើយ header យើង x3 បូកនឹង e ដកឬ data លើ pr ដូចគ្នាបាទអញ្ចឹងនៅក្នុងហ្នឹងដូចលោកគ្រូនិយាយចឹងបាទអូនមិនចង់រកឬ data ទេអូនយកវាទៅចំណុះចូលរបស់នេះក៏បានដែរក៏ប៉ុន្តែបើថាពេលខ្លះវាពិបាកមាន e ផងមានឬឲ្យដក data ទៀតអញ្ចឹងបងអូនចាំក្នុងករណីនេះមួយចំណុះប្រើយកមកណាអញ្ចឹងគូក៏ថាងាយស្រួលបាទអញ្ចឹងចំពោះវីដេអូទី1របស់លោកគ្រូនិយាយរៀងវែងឆ្ងាយដែរដោយសារយើងរំលឹកលើមេរៀនខ្លះខ្លះដែរអញ្ចឹងវីដេអូក្រោយលោកគ្រូលែងនិយាយតទៅ data អីនេះលោកគ្រូដាក់ចន្លោះយកបាទអរគុណច្រើន